នៅនេះចង់និយាយលេងតិចអង្គគំថាបងប្អូនមិត្តភ័ក្តិបានមើលវីដេអូខ្ញុំសួយបាត់តែខ្ញុំមិនបានខ្ញុំមិនសូវនិយាយច្រើនជាមួយខ្ញុំមិនសូវតំណែងតំណងជាមួយមែនក៏ប៉ុន្តែចិត្តផងខ្ញុំនៅតែនឹកសរណោះបងប្អូនមិត្តភ័ក្តិត代អត់ដែរប្រែព្រួលនេះរឿងទី1ដែលខ្ញុំជូចចិននិយាយគឺនយោបាយគឺអញ្ចឹងហើយបានខ្ញុំមិនសូវនិយាយលេងសើចយីទេ សានខ្ញុំជឿចិត្តនិយាយនយោបាយក្រៅពីរឿងនយោបាយរឿងអឺរឿងរោស៊ីតិចតួចរឿងអឺធ្វើឲ្យជីវិតល្អបផ្សាខ្ញុំជឿចិត្តថាមកដល់ពេលនេះខ្ញុំជឿហើយថាមានមិត្តភក្តិបងប្អូនមកចំនួនកាត់ថាខ្ញុំនឹងជាមនុស្សសោះអង្គើជាមនុស្សនឹងដូចថាបំផ្លិចគំនិតដំណងអស់រលីងចឹងណាប៉ុន្តែសម្រាប់ខ្ញុំខ្ញុំមិនដែរផ្លិចទេ ខ្ញុំចង់ចាំចេញខ្ញុំដែរព្រឹកទេយ៉ាងណាក៏ដោយថ្ងៃនេះខ្ញុំចង់និយាយអំពីអឺការរស់នៅក្នុងតម្រងនៃភពរីចចម្រើនមនុស្សគួររស់នៅក្នុងតម្រងបែបហ្នឹងយើងគួររស់នៅតតែតតែរងថ្ងៃមួយឆ្នាំទៅមួយឆ្នាំដដែលតែវាមិនវាមិនសមទេណាអញ្ចឹងការរស់នៅក្នុងតម្រងនៃភពរីចចម្រើនហ្នឹងគេត្រូវមើលលើចំណុចណាស់ខ្លះ ទី1គេត្រូវមើលលើគំនិតដំណងតើគំនិតដំណងយើងហ្នឹងរីចចម្រើនឬអនថយទី2គេមើលនៅលើចំណេះដឹងរបស់យើងសូត្រតើចំណេះដឹងរបស់យើងហ្នឹងវាកំពុងតែរីចចម្រើនឬកோណាដាដែរឆ្នាំណាដាដែរអញ្ចឹងណាអញ្ចឹងនិយាយទៅថា អឺថ្ងៃឆ្នំនេះយើងចេះ skill មួយហ្មងណា skill ខាងតํานេកតំណងយ៉ាងទៅឆ្នាំក្រោយយើងអឺចេះភាសាអង់គ្លេសឆ្នាំបន្ទាប់យើងចេះភាសាអង់គ្លេសយ៉ាងទៅច្រើនយ៉ាងទៅហើយហើយអីមិនដូចកណាយើងមានចំណាញចានទៅច្រើនយើងមានឱកាសយើងមានញីរូមយើងអាចរកប្រាក់ចំណូលបានច្រើនឃើញហ្នឹងអញ្ចឹងអឺទី3គឺគេបំណិតទៅលើសុខភាពសុខភាពរបស់យើងហ្នឹងណា ធម្មតាគឺណាសុខភាពយើងល្អយើងអត់មានខាតលុយសំបីមកកម្មសេនហើយយើងក៏អត់ខាតពេលវេលាមកជាបាលដែរអញ្ចឹងយើងចំណេញទាំងពេលវេលាចំណេញទាំងតាវិកាហើយទី4គេមើលទៅលើទ្រព្យសម្បត្តិតើទ្រព្យសម្បត្តិយើងវាយ៉ាងម៉េចដែរបើនិយាយពីទ្រព្យសម្បត្តិគឺខ្ញុំចង់សំដៅទៅលើលុយអញ្ចឹងតាំងពីយើងរស់ស៊ីមកពិតអតីតកាលមកណាមួយឆ្នាំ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  តើមួយឆ្នាំយើងសល់ប្រមាណឆ្នាំយើងសល់ប្រមាណមួយឆ្នាំយើងសល់ប្រមាណយើងគូសក្រាហ្វិកវាមកតើវាឡើងឬក៏វានៅថេរឬក៏វាធ្លាក់ចុះអញ្ចឹងខ្ញុំសូមឧទាហរណ៍បន្ថែមតាក់តងទៅនឹងការរស់នៅក្នុងទម្រង់នៃភាពរីចចម្រើនគឺឧបមាថារងងាយយើងកំពុងធ្វើការងារឲ្យគេអញ្ចឹងយើងថែមឲ្យមួយយើងថែមជំនាញថែមមកអីមួយដើម្បីឲ្យយើងងាយអាណาคតទៅយើងអាចបង្កើតមុខរបរមួយដល់ខ្លួនឯងហើយរកប្រាក់ចំណូលច្រើនជាងមុន អញ្ចឹងសង្គមថាយោនៅអាវៃនឹងខ្ញុំមានប្រសាឲ្យកំ pleit តែសុខភាពផងប្រយ័ត្នឆ្លង COVID អញ្ចឹងឆ្នាំ2021នេះសូមឲ្យរស់នៅក្នុងតម្រងនៃភាពរីកចម្រើននាំជីវិតខ្លួនឯងឲ្យកាន់តែល្អបើសាជួនបើឲ្យជោគជ័យក្នុងឆាកជីវិត